ថ្ងៃគ្រីស្មាស់ភ្លាមរ៉េតស៊ូសាណា Cover ចម្រៀង Last Christmas ជូនអ្នកគ្រប់គ្រងយ៉ាងពីរោះស្ដាប់ឡើងព្រឺសម្បល់ចូលដល់រឿងរ៉ាវលម្អិតបន្ថែមយ៉ាងណានោះសូមទៅទស្សនាបន្តជាមួយនឹងខ្ញុំភ្នំពេញដូចដែលបានសន្យាកាលពីពេលថ្មីថ្មីនេះតារាចម្រៀងស្រីវ័យក្មេងប្រចាំព្រឹត្តិកម្មរស្មីហងមីរ៉េតស៊ូសាណាបានបង្ហើបដល់មិត្តអ្នកគ្រប់គ្រងនៅក្នុងបណ្ដាញសង្គមថាគៀកថ្ងៃគ្រីស្មាស់ខាងមុខនេះកញ្ញានឹងមានកាដូថ្មីៗធានាថាផ្លៃសម្រាប់ចែកជូនហ្វេនហ្វេនជាទីស្រឡាញ់ទូយ៉ាងបច្ចុប្បន្ននេះសង្កេតឃើញថាភាពល្បីល្បាញគេឈ្មោះនិងប្រជាប្រិយភាពរបស់រ៉េតស៊ូសាណាគឺកាន់តែមានសន្ទុះទីផ្សារសិល្បៈហក់ឡើងខ្លាំងគួរឲ្យកោតសម្គាល់ក្នុងនោះឃើញថាតារាស្រីរូបនេះតែងតែចេញបទចម្រៀងថ្មីៗជាបន្តបន្ទាប់ជាមួយនឹងរសជាតិប្លែកប្លែកគ្រប់ស្ទីលគ្រប់បទភ្លេងនឹងមិនតែប៉ុណ្ណោះសាណាក៏ជាតំណាងឲ្យក្រុមហ៊ុនធំនិងផលិតផលផ្សេងៗជាច្រើននៅក្នុងប្រទេសកម្ពុជាផងដែរលើពីនេះទៅទៀតក្នុងពេលឆាប់ៗនេះរ៉េតស៊ូសាណានឹងក្លាយជាថៅកែស្រីវ័យក្មេងមួយរូបដែលក្រុមនឹងបើកហាងលក់សម្លៀកបំពាក់ brand ផ្ទាល់ខ្លួនថែមទៀតផងយ៉ាងណាមិញទោះបីជាការងារហាក់មមាញឹកខ្លាំងយ៉ាងណាក៏តារាស្រីរូបនេះនៅតែមានកាដូវីដេអូចម្រៀង cover មួយបទដែលមានចំណងជើងថា Last Christmas ដល់ពីរោះដើម្បីចែកជូនមិត្តអ្នកគាំទ្រក្នុងថ្ងៃគ្រីស្មាស់ដែលខិតជិតមកដល់នេះផងដែរចា៎នេះគឺជារឿងមួយដែលគួរឲ្យភ្ញាក់ផ្អើលមែនទែនដែលស្ងាត់ស្ងាត់កញ្ញារ៉េតស៊ូសាណាបាន cover បទចម្រៀង Last Christmas ចែកជូនដល់ fan តាមការសន្យាថានឹងមានអ្វីជាកាដូទៅដល់ពួកគាត់ផងដែរហើយស្ដាប់ហើយគឺពុតជីវិរុខ្លាំងតែម្ដងតាតងទៅនឹងពមីនីក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB The Linew របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានពមីនថ្មីថ្មីក្តៅក្តៅផ្លែកផ្លែកហើយតនហេតការនោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានពមីនថ្មីថ្មីបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចា៎សូមអរគុណក៏សូមជម្រាបលា